ដែលយើងចុចចូល YouTube ការបង្ហាញនៅលើនេះដូចនេះបងប្អូនត្រូវលើកគេថាទូរស័ព្ទ Android របស់យើងគឺយើងអាចធ្វើការ Share Screen មកថាបង្ហាញទាំងអេក្រង់ទូរស័ព្ទរបស់យើងចូលទៅកាន់កុំព្យូទ័ររបស់យើងដោយយើងអាចចាំបាច់ប្រើប្រាស់ខ្សែឬកម្មវិធីឯជំនួយទេអ្វីដែលខ្ញុំបង្ហាញនេះគឺបង្ហាញទៅលើកុំព្យូទ័រដំណើរការដោយ Windows មិនមែនដំណើរការដោយ macOS ទេអញ្ចឹងបើសិនបាទបងប្អូនទាំងអស់គ្នាកំពុងប្រើប្រាស់ទូរស័ព្ទ Android ហើយកំពុងតែមាននៅកុំព្យូទ័រប្រភេទ Windows បងប្អូនអាចធ្វើការ Share Screen តាមរយៈកាណែលរបស់ខ្ញុំបាន អូខេអញ្ចឹងវិធីសាស្ត្រខាងក្នុងការអនុវត្តគឺវាមិនស្អាតស្មាញប៉ុន្មានទេបងប្អូនអាចមើលនៅលើអេក្រង់របស់ខ្ញុំផ្ដាល់អញ្ចឹងតបងឡាយយើងគ្រាន់តែចូលទៅក្នុងចំណុច setting នេះມັນថា Windows 10ឬក៏ Windows 11ទេបងប្អូនត្រូវចូលទៅកាន់ setting ហើយនៅក្នុងហ្នឹងបងប្អូនចូលមើលដបងគឺកន្លែង system អញ្ចឹងបងប្អូនបាច់ធ្វើអីទេបងប្អូន scroll ចុះទៅក្រោមរហូតពីកថា project to this pc អញ្ចឹងបងប្អូនចុចនៅលើហ្នឹងហើយនៅត្រង់ចំណុចនេះវាមានពាក្យថា optional feature អញ្ចឹងបងប្អូនត្រូវចុចនៅលើ Optional Feature ហ្នឹងសិនហើយយើងធ្វើការ add an optional feature យើងចុចនៅ view feature នេះមកហើយយើងវាយពាក្យថា wireless display អញ្ចឹងគឺយើងត្រូវធ្វើការ download នៅគេហៅថា extension wireless display ហ្នឹងដើម្បីឲ្យវាគ្រប់គ្រងនៅការ share screen ពីទូរស័ព្ទចូលមកក្នុងកុំព្យូទ័រអញ្ចឹងបងប្អូនចុច tick នៅត្រង់ហ្នឹងមកហើយយើងចុចនៅលើពាក្យថា install អញ្ច uh, okay. ah, uh, ឹងវាចាប់បានធ្វើការ download មានថាទាញយកនៅ extension wireless display ហ្នឹងចូលមកក្នុង computer របស់យើងដើម្បីឲ្យយើងទទួលបាននៅកម្មវិធីសម្រាប់ share អេក្រង់ទូរស័ព្ទចូលទៅកាន់ computer បានអូខេឥឡូវដល់សារតែមុខងារហ្នឹងវាកំពុងតែធ្វើការ download extension អញ្ចឹងខ្ញុំបញ្ជាក់បងប្អូនបន្តបន្តបន្តហើយ អញ្ចឹងដើម្បីធ្វើការ share មេខាឲ្យអេក្រង់ទូរស័ព្ទរបស់យើងបង្ហាញទៅលើកុំព្យូទ័រនឹងបានទីមួយគឺយើងត្រូវកាប់ភ្ជាប់កុំព្យូទ័ររបស់យើងក៏ដូចជាទូរស័ព្ទរបស់យើងទៅកັນ Wi-Fi ឬក៏ Wireless ដែលមានឈ្មោះដូចគ្នាមេខា Wireless តែមួយហើយដើម្បីឲ្យល្បឿនប្រតិបត្តិការរបស់វាបញ្ជូនទៅណីបានរហ័សដែរឲ្យមានការ delay បងប្អូនគួរតែប្រើប្រាស់ Wi-Fi ប្រភេទ5 GHz ព្រោះ2.4 GHz វាអាចនឹងមានការ delay មេខាពន្យាពេលបន្តិចរវាងការបញ្ជានៅលើទូរស័ព្ទក៏ដូចជាការបង្ហាញនៅលើអេក្រង់កុំព្យូទ័រអញ្ចឹងវាអាច copy ជាក#"គំរូពេលគ្នាបន្តិចៗៗៗតែមិនសិនជាបងប្អូនប្រើ 5G ក៏គឺវាអត់សូវជាបញ្ហាទៅលើការឌីឡេពេលហ្នឹងទេអឺដូចខ្ញុំបង្ហាញនេះនៅលើកុំព្យូទ័ររបស់ខ្ញុំគឺខ្ញុំភ្ជាប់ជាមួយនឹង Wi-Fi ឈ្មោះ Thingthing 5G នេះហើយនៅលើទូរស័ព្ទរបស់ខ្ញុំក៏ខ្ញុំប្រើប្រាស់នៅ Wi-Fi ឈ្មោះថា Thingthing 5G ហ្នឹងដូចគ្នាដែរអញ្ចឹងមានន័យថាទាំងទូរស័ព្ទនិងកុំព្យូទ័រគឺយើងប្រើប្រាស់នៅ Wi-Fi ដែរដូចគ្នាទៅយើងអាចប្រើប្រាស់នៅតែឌីសប្រេហ្នឹងបាន បន្តមកទៀតទូរស័ព្ទរបស់យើងជាធម្មតាមានមុខងារមួយឈ្មោះថា Screen cast អញ្ចឹងបងប្អូនចុចទៅលើមុខងារ Screen cast ហ្នឹងមកនេះវានឹងចាប់ផ្ដើមធ្វើការបង្ហាញបែបនេះប៉ុន្តែយើងបែរខ្វល់អីច្រើនទេយើង Agree and Continue ហើយយើងចុច Allow ហ្នឹងមកមានឯកសារវាទៀមទាអីគេខ្លះយើងបើកឲ្យអស់ទៅឥឡូវគឺយើងងចាំចំណុចនេះ Install ហើយឥឡូវគឺវា Install ហើយអ្នកខញអត់អញ្ចឹងយើងចូលមកក្នុង Start របស់យើងនេះវាលោតពាក្យថា Wireless Display ឬក៏បើសិនជាបងប្អូនអត់ឃើញទេបងប្អូនអាចចុច ពាក្យថា wireless នេះវាបង្ហាញពាក្យថា wireless display អញ្ចឹងបងប្អូនបើកវាអញ្ចឹងមកឃើញអត់អញ្ចឹងនៅក្នុងនេះវានឹងបង្ហាញឈ្មោះកុំព្យូទ័ររបស់យើងដែលថាកុំព្យូទ័ររបស់ខ្ញុំគឺ set ឈ្មោះឆរឡេអញ្ចឹងអញ្ចឹងគឺយើងស្វែងរកនៅក្នុងទូរស័ព្ទរបស់យើងវិញថាតើមានឧបករណ៍ឈ្មោះឆរឡេនឹងអត់យើងចុចរីកស្វែងម្ដងទៀតនេះបងប្អូនឃើញពាក្យឆរឡេនឹងអត់អញ្ចឹងយើងចុចវាមកហើយយើងចុចលើពាក្យ start ណា អ៊ីចឹងនៅលើកុំព្យូទ័រនៅបរិຫານហើយ1 + 10 of 5G is about to connect អូខេនេះបងប្អូនឃើញការបរិຫານនៅលើហ្នឹងអញ្ចឹងនៅពេលដែលយើងចង់ចូល YouTube ការបរិຫານនៅលើនេះដូចគ្នាបងប្អូនអាចអាចអាចឃើញថានៅលើកុំព្យូទ័រក៏ដូចជានៅលើទូរស័ព្ទគឺបរិຫານនៅអេក្រង់ដែលដូចគ្នា អញ្ចឹងតែប៉ុណ្ណឹងគឺចប់ហើយអ្វីដែលយើងត្រូវធ្វើគឺមានតែប៉ុណ្្នឹងទេបើចឹងបាទបងប្អូនទាំងអស់គ្នាចង់ធ្វើការ share អេក្រង់របស់ទូរស័ព្ទចូលទៅកាន់កុំព្យូទ័រអញ្ចឹងគឺយើងអត់មាន download កម្មវិធីអីចច្រើនទេដោយកម្មវិធី wireless display នេះបើចឹងជាបងប្អូនចូលទៅក្នុង store គឺបងប្អូនប្រហែលជារអត់ឃើញទេលើកលែងតែបងប្អូនចូលទៅក្នុងកន្លែង setting ហ្នឹងហើយធ្វើការបន្ថែមនៅ extension wireless display អាហ្នឹងធ្វើវាអាចបញ្ជាក្នុងអេក្រង់ទូរស័ព្ទរបស់យើងចូលទៅក្នុងកុំព្យូទ័របាន អញ្ចឹងអ្វីដែលខ្ញុំចាំបង្ហាញបងប្អូនទាំងអស់គ្នាគឺមានតែប៉ុណ្្នឹងទេអរគុណចាំមែនតើសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំក៏ដល់មកហើយយើងជួបគ្នានៅវីដេអូក្រោយ